អំពីថ្ងៃមុនហ្នឹងអាត្មាបានលើករឿងរ៉ាវរៀបរាប់តាក់ទងនឹងរឿងទេវតាតាមពិតទៅខ្ញុំមករឿងពួកទេវតារឿងអីហ្នឹងណាយើងទទួលស្គាល់ថាវាមិនអត់ទេវាមានពួកប្រសាមពុទ្ធបងនិយាយអំពីភព3និយាយអំពីភព3បងបាននិយាយអំពីកាមភពរូបភពនិងអរូបភពកាមភពឥឡូវយើងនិយាយថាពួកយើងទៅចុះកាមភពដែលផ្សេងពីពួកយើងទៀតវាមានពីរទៅទៀតវាមានរូបភពអរូបភពអញ្ចឹងវាមិនអត់ទេសត្វលោកវាមានពិតគ្រាន់ថាបើយើងនិយាយអំពីប្រយោជន៍ថាវាត្រូវបានអីក្នុងការដឹងរឿងអស់នោះក៏វាមិនឃើញប្រយោជន៍អីធំដុំទេវាមានតែទួចផុតដល់ពេលអញ្ចឹងការព្យាយាមនិយាយពីរឿងទេវតារឿងព្រំរឿងអីមួយថ្ងៃមួយថ្ងៃនិយាយទៅរឿងហ្នឹងវាអត់បានជាប្រយោជន៍អីតែនៅក្នុងករណីដែលចាំបាច់ត្រូវនិយាយគួរនិយាយដែរព្រោះមនុស្សដែលមិនបានយល់ដឹងអំពីរឿងហ្នឹងគាត់ចេះតែពឹងពាក្យអត់ទៅណោកាលពីដើមឡើយអាត្មាជឿរឿងយ៉ាងណាខ្ញុំជឿមែនទែនសំបីតែខ្លួនឯងបួសហើយហ្នឹងក៏មិនទាន់បានដឹងថាតើរឿងហ្នឹងគួរធ្វើយ៉ាងម៉េចអត់ដឹងព្រះហ្នឹងក៏មិនស្គាល់ធម៌ព្រះអង្គហ្នឹងក៏មិនដឹងមិនដឹងតែខ្លួនឯងត្រូវធ្វើអីបុរហើយទៅទៅជាពឹងទេវតាយ៉ាងវិញតែដល់ពេលមករៀនធម៌ព្រះទៅបានដឹងថារឿងហ្នឹងវាមានពិតក៏ពិតមែនដែរប៉ុន្តែអត់មានប្រយោជន៍អីក្នុងការដឹងលើរឿងចឹងទេបើមានតែទួចបំផុតនឹកឃើញរឿងចេះខ្ញុំបានជានិយាយរឿងហ្នឹងញោមគាត់សាកសួរថ្ងៃមុនហ្នឹងក៏ចង់បកស្រាយប្រាប់គាត់បន្តិចតាមពិតទៅវាតកតងរឿងការធ្វើបុណ្យបានជាអាត្មាត្រូវនិយាយគាត់លើកគាត់ឆ្ងល់ថាថ្ងៃមុនហ្នឹងញោមណាទេចាំឈ្មោះគាត់ទេមើលក្នុងកំបិនហ្នឹងគាត់ដឹងថាត្រូវឆ្លើយគាត់ចឹងគាត់ថាទេវតាទាំងឡាយតើអាចជជែកជាមួយមនុស្សយើងបានអត់ឯគុណគាត់ថាយ៉ាងណាដោយគាត់ស្ដាប់អាត្មានិយាយរឿងអាណាតបិនទៅកសិដ្ឋីចរចាជាមួយនឹងទេវតាហ្នឹងហើយរឿងប្រសាមពុទ្ធសំដែងធម៌ដល់ទេវតាអញ្ចឹងហើយគាត់ចង់ដឹងថាតើពួកគេចរចាគ្នាបានដូចម្ដេចតាមពិតទៅខ្ញុំមានចេះកន្លែងហ្នឹងវាតកតងរឿងកម្មសត្វប្រភេទពួកទេវតាហ្នឹងគឺកើតឡើងដោយអំណាចកម្មមានកម្លាំងខ្លាំងកុសលដល់ពេលអញ្ចឹងគេមានរិទ្ធិមួយដែលកើតពីកម្មហ្នឹងអាចដឹងចិត្តរបស់ជនតន្ត្រីបានដែលមិនចាំបាច់និយាយស្ដីទេគ្រាន់តែមិនចាំបាច់និយាយគ្រាន់តែចង់ដឹងចិត្តគេនោះអាចដឹងបានដែរអាពួកនាមធម៌នេះអាធម្មជាតិខាងក្នុងនេះតាមពិតទៅវាអាចតំណាងគ្នាបានតែខ្ញុំមិនមែនអត់ទេប៉ុន្តែពួកយើងវាអាចតំណាងគ្នាបានទៅតាមរយៈតកាយទេវាទោះឲ្យយើងនិយាយចេញជាសលេងបានសលេងយើងនឹងទៅប៉ះតាជិះអ្នកម្ខាងទៀតហើយអ្នកម្ខាងទៀតនឹងបានចាប់យកសលេងយើងគិតទៅក៏ដឹងទៅវាសំដែងឃើញថាពួកយើងតាក់ទងគ្នាបានទៅតាមរយៈតជិះប្រើកាយក្នុងការនិយាយបានអាចនិយាយគេបានប៉ិនតាមពិតទៅយើងមិនបានដឹងអានាមធម៌ក្នុងខ្ញុំអារឿងផ្លូវចិត្តហ្នឹងក៏អាចតំណាងគ្នាបានដែរខ្ញុំមើលអាត្មាលើកឧទាហរណ៍អញ្ចឹងលើកឧទាហរណ៍ដូចសពថ្ងៃអាប្រព័ន្ធបច្ចេកវិទ្យាទំនើបគេដូចទូរស័ព្ទអញ្ចឹងខ្ញុំគាត់មើលថ្មប៉ិនក៏ដៃទូរស័ព្ទហ្នឹងយើងដាក់ក្បែរតិចនៅនេះខាងក្នុងសក់ថ្មមិនដឹងស្អីខ្លះទេហើយយើងអាចនិយាយឆ្លងឆ្លោយជាមួយនឹងអ្នកនៅក្រៅប្រទេសបានអ្នកនៅក្នុងទ្វីបផ្សេងបាន
សំឡេងរបស់យើងណាមិនដឹងថាវាត្រូវតាក់ទងគ្នាយ៉ាងម៉េចវារត់ទៅតាមណាទៅតាមណីបានជាអ្នកតន្ត្រីនឹងគេអាចឮសំឡេងយើងបានរឿងនោះពីដើមឡើយយើងអត់ដឹងទេពីដើមឡើយណាបើយើងយករឿងនោះទៅប្រាប់មនុស្ស100មលានឆ្នាំមុនកំដរមលានឆ្នាំមុនត្រឹមមក2000ឆ្នាំមុនគេមិនជឿទេគេទទួលយកបានទេគេថាយើងឆ្កួតអានោះវាអញ្ចឹងមនុស្សកាលណាពាល់ត្រូវបានហ៊ានទទួលមនុស្សអាកន្លែងហ្នឹងដែលអាត្មាបានលើកឡើងចង់និយាយទេចង់និយាយថាពួកអាធម្មពលពួកធម្មពលដែលគ្មានរូបគ្មានរាងហ្នឹងក៏អាចតំណាងទៅនឹងនេះបានដែរអាចិត្តរបស់យើងហ្នឹងក៏វាគ្មានរូបគ្មានរាងដែរហើយវាអាចតំណាងទៅនឹងនេះបានដូចគ្នាសម្រាប់ពួកអ្នកបានរឹតដោយអំណាចឈានមួយដូចពុទ្ធអញ្ចឹងណាព្រះពុទ្ធព្រះរហន្តដែលពួកលោកមានឈានហើយនឹងប្រភេទពួកទេវតាដែលកើតដោយអំណាចកម្មមានកុសលខ្លាំងហ្នឹងពួកអ្នកទាំងអស់ហ្នឹងអាចដឹងចិត្តគ្នានឹងគ្នាបានយកនាមធម៌នឹងនាមធម៌ហ្នឹងតាក់ទងគ្នាបានដោយមិនចាំបាច់ប្រើសម្ដីវាមានអញ្ចឹងណាប៉ុន្តែយើងធ្វើមិនបានទេយើងទោះនិយាយចេញជាតលេងបានតាក់ទងគ្នាបានញោមធ្លាប់បែបនេះអត់ញោមធ្លាប់មានអារម្មណ៍បែបនេះដែរមនុស្សយើងធ្វើមិនបានទេប៉ុន្តែវាមានឧបមាវាមានឧទាហរណ៍ខ្លះដែលអាត្មាលើកឡើងញោមបានគិតឧទាហរណ៍ថាយើងមានមិត្តស្និទ្ធស្នាលណាម្នាក់ដែលយើងស្គប់ដេកស៊ីចុកមួយគ្នាស្គាល់ចិត្តគ្នាដឹងចិត្តគ្នានៅមួយគ្នាយូរណាដល់ពេលយើងចេះតែនឹកដល់អ្នកនឹងរឿយរឿយយើងចេះតែនឹកដល់អ្នកនឹងរឿយរឿយតែអ្នកតំណងជាមួយអ្នកនឹងរឿយរឿយមានពេលខ្លះគ្រាន់តែយើងគិតដល់គេហ្នឹងគេនឹងដឹងខ្លួនថាយើងគិតដល់ហ្មងមានអញ្ចឹងហ៎ញោមអ្នកណាដែលយើងស្រឡាញ់ដែលយើងស្និទ្ធស្នាលបំផុតទុកចិត្តបំផុតធ្លាប់មានអនុស្សាវរីយ៍មួយគ្នាណាមានពេលខ្លះគ្រាន់តែយើងនឹកដល់គេហ្នឹងគេដឹងខ្លួនថាយើងនឹកដល់ហ្មងដូចម៉ែដូចឪចឹងមានពេលខ្លះយើងនឹកដល់គាត់ហ្នឹងគាត់នឹកដល់យើងតែម្ដងដឹងថាយើងគិតអីវាដូចជាស្រោបទាញគ្នាមិនដឹងណារឿងហ្នឹងអារឿងចិត្តនឹងចិត្តហ្នឹងមិត្តភក្តិនិស្សិតស្នាលគ្នាវាចឹងដែរជួនកាលទៅយើងគិតទៅរកគាត់គាត់គិតមករកយើងមានពេលខ្លះមិត្តដែលស្និទ្ធស្នាលគ្នាបែបហ្នឹងមិនចាំបាច់និយាយស្ដីទេនៅពីចម្ងាយទៅអាចយល់ចិត្តគ្នាបានដោយត្រឹមតែការនឹកដល់គ្នាអាត្រង់ចំណុចហ្នឹងអាត្មាចង់និយាយចេះចង់និយាយថាពួកនាមធម៌ខាងក្នុងនេះអាពួកចិត្តរបស់យើងនេះតាមពិតទៅយើងមិនចេះប្រើវាអាចតាក់ទងជាមួយគ្នាបានអញ្ចឹងបានជាព្រះសម្ពុទ្ធព្រះរហន្តដែលលោកបានឈានគេហៅថាបរចិត្តវិជ្ជានោះពួកលោកអាចដឹងចិត្តយើងបានដោយមិនចាំបាច់ហាស្ដីអីឡើយគ្រាន់តែយើងគិតអីនោះក៏ដឹងដែរមានកន្លែងមួយមានពេលមួយនោះព្រះសម្ពុទ្ធព្រះអង្គនៅវត្តចិត្តពុននោះព្រះអង្គដឹងពីសេចក្តីត្រេះរិះរបស់ព្រហ្មម្នាក់នៅឋានរបស់គាត់នោះគាត់នឹងត្រេះរិះខុសព្រោះគាត់ឃើញការរស់នៅរបស់គាត់បានយូរដល់ពេលគាត់ឃើញការរស់នៅរបស់គាត់បានយូរទៅគាត់ឃើញតែអ្នកកើតក្រោយមកក្រោយគាត់អញ្ចឹងគាត់វាកើតមជ្ឈាតិឡើងថាខ្លួនគាត់នឹងវាទៀងទាត់វិផតចាអនិច្ចំទុក្ខំអនត្តាព្រោះវាមិនឃើញទៅណានោះហើយចេះតែយល់ច្រឡំថាខ្លួនគាត់នឹងជាអមតៈឋិតថេរមាំមួនសត្វក្រោយក្រោយនោះគឺថាមានបានកើតឡើងបានដោយអំណាចនេះគាត់ពាក់ការព្រំគាត់នឹងកើតមជ្ឈាតិធិគាត់ថាអញ្ចឹងគាត់ថាស្អីក៏ដោយតាមពិតទៅនឹងមកក្រោយគាត់ឯងមកដល់អំណាចគាត់គាត់ជាមនុស្សទៀងទាត់គាត់ជាសត្វទៀងទាត់រយអាយុរបស់គាត់វាយូរដល់ពេលគាត់ច្រឡំមានមជ្ឈាតិធិបែបហ្នឹងប្រសាពុនអាណិតព្រះអង្គឃើញឧបនិស្ស័យណាចង់ទៅប្រោះព្រះអង្គក៏ទៅកន្លែងព្រំទៅប៉ុនមុនព្រះអង្គទៅនឹងព្រះអង្គជ្រាបព្រះអង្គដឹងផ្លូវចិត្តថាគាត់នឹងកំពុងគិតអីហើយបានទៅជួយទៅមានពេលខ្លះទៀតព្រះសម្ពុទ្ធនៅឯឋានព្រំនោះព្រះអង្គនឹកមកដល់សាវក
ចង់ឲ្យសារវគ្គហ្នឹងទៅជាមួយព្រះអង្គអញ្ចឹងព្រះអង្គគិតថាសារីបុត្រនៅណាក្រនដឹកដល់សារីបុត្រនៅណាសារីបុត្របានដឹងខ្លួនថាព្រះសម្ពុទ្ធកំពុងគិតដល់ខ្លួនហើយខ្លួនឯងក៏គិតដល់ព្រះសម្ពុទ្ធហើយគឺទៅទៅរឿងបែបហ្នឹងវាពិបាកតិចក្នុងការទទួលយកមួយយ៉ាងទៅមិនឃើញជាប្រយោជន៍អីដល់ពួកញោមរបស់គ្នាទេតែអាត្មាចាំបាច់លើកកន្លែងហ្នឹងឲ្យស្ដាប់ខ្លះព្រោះតទៅហ្នឹងនឹងនិយាយតទៅរឿងការធ្វើបុណ្យចង់និយាយថាពួកអ្នកចម្រើនឈានហ្នឹងមួយពួកអ្នកកើតដោយអំណាចកម្មជាកុសលពួកទេវតាព្រំនេះមួយគេមិនចាំបាច់ស្ដាប់សម្ដីយើងនិយាយក៏អាចដឹងយើងបានដែរថាយើងគិតអីដល់ពេលអញ្ចឹងញោមមានញោមម្នាក់សួរគាត់សួរដូចឆោតអញ្ចឹងនិយាយប្រាប់គាត់ទៅចុះគាត់ថាដូចគុណខ្ញុំកណាធ្វើបុណ្យកុសលទៅហើយហើយចង់ទៅទីបុណ្យកុសលនឹងដល់ពួកញាតហើយគេថាអ្នកញាតស្លាប់ទៅមិនដឹងនៅណាផងហើយយើងនិយាយថាស្លាប់ទៅកើតទៀតណាបដិសន្ធិកំណើតទៅជាអីទៅជាអីចឹងហើយមិនដឹងថាពួកគេនៅណាផងហើយតាត្រូវទៅទីបុណ្យអត់មិនគេមិនឮផងវាចឹងហើយគាត់សិនបើត្រូវទៅទីបុណ្យតើខ្ញុំកណានគួរប្រើភាសាអីបើកណានមិនចេះបាលីផងហើយកណាននិយាយខ្មែរនឹងមកដូចថាវិវែងឆ្ងាយហ្នឹងកន្លែងហ្នឹងតាមពិតទៅញោមពួកអមនុស្សទាំងឡាយណាគេមិនចាំបាច់បដោតសំខាន់ថាយើងនិយាយភាសាអីឬមួយភាសាអីទេឧទោសជាញោមចោះបើញោមដឹងចិត្តអាត្មាអាត្មាដឹងចិត្តញោមញោមដឹងចិត្តអាត្មាដោយមិនចាំបាច់និយាយគ្នាចាំបាច់មានភាសាទេចាំបាច់ត្រូវប្រើភាសាអីភាសាអីអត់ទេគ្រាន់តែយើងគិតនោះណាក៏គេអាចដឹងបានដែរដល់ពេលអញ្ចឹងរឿងឧទ្ទិសបុណ្យគឺអញ្ចេះប្រសិនបើយើងធ្វើបុណ្យទៅហើយណាយើងចង់ឲ្យញាតិទាំងឡាយមកដឹងនៅណាទេប៉ុន្តែដោយអំណាចកតញ្ញូគាត់ថាបើសិនបើគេបានទទួលដំណឹងបុណ្យកុសលរបស់ខ្លួននោះកើតសេចក្តីរីករាយទៅវាកើតបុណ្យដែរគេហៅនមោទនាបុណ្យក្នុងចិត្តត្រឹមតែគិតក្នុងចិត្តក៏បានដែរខ្ញុំត្រឹមតែគិតក្នុងចិត្តណាចង់ឲ្យពួកញាតិរបស់ខ្លួនគ្រាន់តែបដោតចិត្តថាសូមឲ្យពួកញាតិរបស់ខ្លួនហ្នឹងឯងត្រេកអរចំពោះសេចក្តីល្អរបស់ខ្លួនផងតែប៉ុណ្ណឹងក៏ទៅបានដោយមិនចាំបាច់ចេញភាសាពោលត្រូវសូត្រយ៉ាងនេះយ៉ាងនោះទៅគួយសួរលោកទេពួកអ្នកទាំងអស់នោះគេអាចដឹងបានដោយមិនចាំបាច់ប្រើភាសាឡើយតែសម្រាប់ពួកយើងជាមនុស្សនេះកើតនៅក្នុងកម្មភពនេះខ្ញុំតើតើប្រើសម្ដីឧទោថាញោមបានធ្វើគេល្អអញ្ចឹងឧទោថាអ្នកស្រុកយើងនឹងគាត់មានជួបប្រទះបញ្ហាទឹកចំនួនដល់ពេលគេខ្វះខាតស្បៀងហើយយើងនេះចង់ជួយពួកគេក៏បានយកស្បៀងរបស់ខ្លួនទៅឲ្យដល់ចិត្តអាណិតដល់ពេលអញ្ចឹងចង់ឲ្យអ្នកផ្សេងផ្សេងជាញាតិរួមទាំងអាត្មាផងនឹងដែលស្គាល់គ្នានឹងឲ្យបានដឹងរឿងនឹងឲ្យត្រេកអរផងឲ្យចូលរួមទៅដូចល្អនឹងណាចាំបាច់ត្រូវប្រើភាសានិយាយរៀបរាប់ប្រាប់តែម្ដងថាខ្ញុំកណាបានធ្វើអីនៅវេលាណានៅណាអីចឹងណាដល់ពេលអាត្មាបានលើរឿងនឹងដោយណៃតជិះរបស់ខ្លួនសាច់តជិះនេះដឹងរឿងនឹងទៅអាប្រសិនបើជាតិជាមនុស្សល្អដែរក៏ពេញចិត្តនឹងស្ដីល្អនឹងទៅអាក្នុងឋានៈដែលចិត្តពេញចិត្តនឹងស្ដីល្អនោះប្រសាមពុទ្ធបានឲ្យឈ្មោះត្រង់នឹងថាអតមូលធនីបុណ្យក៏វាចិត្តល្អមួយដែរអញ្ចឹងកុសលកើតក្នុងចិត្តមួយដែរមនុស្សអូទើបបនឲ្យមនុស្សដូចគ្នាតតែនិយាយតតែប្រាប់តែញោមភិកច្រើនគាត់យល់ថាការទើបបនសម្រាប់តែអ្នកស្លាប់ទេគាត់ថាតស្លាប់បានទើបបនតែប៉ិនញោមរឿងការទើបបននោះទើបដល់អ្នករស់ទើបដល់អ្នករស់ហ្នឹងត្រូវញោមធ្វើស្ដីល្អណាក៏ដោយក៏បីប្រាប់ក៏បីបើបង្ហាញដល់អ្នកស្គាល់នេះផងអ្នកណាដែលគេមានចិត្តជាមនុស្សល្អមកពីក្នុងដែរគេដឹងពីទាំងធ្វើល្អរបស់យើងគេនឹងរីករាយហើយគេអាចនឹងចូលរួមឲ្យក្រោយការតែជួយបដិសផ្លូវចិត្តគ្នាណាហើយបើគេមិនពេញចិត្តទេក៏ហីទៅអាហ្នឹងគេហៅទើបបុណ្យណាមិនមែនសំដៅយកតែអ្នកស្លាប់អីនោះទេហើយរឿងការទើបបុណ្យដល់ញាតិដែលស្លាប់ទៅហើយនោះបើសិន
កំណើតកើតឡើងជាអមនុស្សអញ្ចឹងគេមិនចាំបាច់ស្ដាប់សម្ដីយើងផងត្រឹមតែគិតក្នុងចិត្តក៏គេបាច់ដឹងបានដែរខ្ញុំយល់លើកឡើងហ្នឹងបានជាអាត្មាខំលើកឡើងអំពីភាសាអំពីតនៈតនងរវាងមនុស្សនិងទេវតាហ្នឹងថាគិតតែផ្លូវចិត្តដើម្បីខ្ញុំមិនដឹងរឿងទឹកបន់ហ្នឹងកុំទៅឆ្ងល់អីហើយរឿងការជជែកខ្ញុំរឿងការនិយាយស្ដីក៏សម័យមុនក៏សំពុតសំដែងធម៌ព្រះអង្គនិយាយជាបាលីខ្ញុំមើលពុទ្ធដីកាសុទ្ធណាមិនមែនជាភាសាខ្មែរយើងទេព្រះអង្គនិយាយជាភាសាបាលីមើលក្នុងបីដកទៅភាសានោះគេហៅថាមូលភាសាឬមគ្គធភាសាអមគ្គធភាសាមូលភាសានឹងវាជាភាសាទូទៅដល់អមនុស្សព្រោះអមនុស្សទាំងឡាយពួកទេវតានឹងគេនិយាយភាសាបាលីដែរភាសាគេរាល់ប្រពុតមួយទេវតាមានប្រုပ်នេះមួយហើយនឹងមនុស្សបឋមកម្មមនុស្សដែលរស់នៅលើផែនដីដំបូងនឹងមួយអ្នកទាំង3នេះគេនិយាយតែភាសាបាលីទេភាសានឹងវាជាភាសាដើមកំណើតរបស់មនុស្សទាំងអស់បានទៅក្រោយក្រោយមកយើងរៀនតគ្នាទទួលយកបានក៏បែកចែងជាសូបែកចែងជាវេយ្យាករទៅទៅជាភាសាផ្សេងផ្សេងទៅទទួលយកគ្នាបានណាតែបើនឹងជាភាសាដើមគឺភាសាបាលីនៅសម័យ2000ឆ្នាំ2563 67ឆ្នាំមុនសម័យព្រះអ្នកដែនមគ្គធៈនៅប្រទេសឥណ្ឌាហ្នឹងពួកក្រុងសាវត្ថីអ្នកក្រុងវេសាលីសាវត្ថីពីមុននេះពីដើមមកគេនិយាយតែភាសាបាលីទេពូថោថាយើងជួបគ្នាអញ្ចឹងសួរសុខទុក្ខអញ្ចឹងថាមិនតែបងសុខសบายអត់សុខភាពមិនដែរអញ្ចឹងអាហ្នឹងយើងខ្មែរយើងនិយាយអញ្ចឹងទៅបាលីគេនិយាយថាខមនិយ៉ាងកច្ចយាបនិយ៉ាងអីអញ្ចឹងគេនិយាយនេះអាពូសោតាអ្នកឯងនឹងប្រព្រឹត្តទៅស្រួលទេសុខសบายទេអញ្ចឹងហើយមកពីណាទៅណាក៏តោអកិច្ចសិថ្វាងកិច្ចសិអ្នកឯងទៅណាមកពីណាអញ្ចឹងបើលោកសម័យមុនជួបគ្នាអញ្ចឹងនៅមកការៈខន្តេអីអញ្ចឹងទៅអាយ៉ាណាំងណាមោហោតុកអីចឹងគេនិយាយចឹងអីគេនិយាយដាក់គ្នាទៅវិញទៅមកចឹងជាភាសាសាមញ្ញរបស់គេហើយភាសាហ្នឹងគឺជាភាសាដែលប្រសាមពុតជ្រើសដើម្បីសម្ដែងធម៌ព្រោះភាសាហ្នឹងវាទូទៅដល់មនុស្សសម័យហ្នឹងផងទូទៅដល់មនុស្សទាំងឡាយហ្នឹងផងទូទៅដល់ព្រំទាំងឡាយហ្នឹងផងប៉ុន្តែវាមិនទូទៅដល់យើងឥឡូវទេដោយសារយើងរៀនតំណពីនងអត់បានមកបែកចែកជាអង់គ្លេសចែកជាខ្មែរថៃឡាវទៅអញ្ចឹងចាំបាច់ទៀមទាការប្រែមកជាភាសាជាតិអញ្ចឹងណាបើសិនបានញោមចេះបាលីញោមអាចនិយាយភាសាបាលីនឹងបានពួកគេស្រាប់បានចរចានេះបានជាមួយអាមនុស្សហ្នឹងតែបើសិនបើយើងមិនចេះទេក៏ខ្មែរខ្មែរទៅពួកគេអាចដឹងចិត្តបានដែររឿងការទឹកបន់ហ្នឹងនេះគឺអញ្ចឹងញោមសម័យព្រះព្រះអង្គសម្ដែងជាភាសាបាលីទេវតាក៏ចូលមកស្ដាប់ដល់ពេលព្រះអង្គទៅសម្ដែងធម៌អភិធម៌មកឲ្យទេវតាស្ដាប់វិញក៏សម្ដែងបាលីដែរដូចមាំងគុលសោតអីដែលញោមដែលលោកចំណាំទៅសោតផ្ទះញោមញោមនិមន្តលោកទៅឆាន់អីបនស្អីគេហៅបច្ច័យ4ណាលោកតែទៅសោតពហូទេវាមនុស្សាចមាំងកលានេះអចិន្ត្យយងអកង្ខមាណាណាអសេវនាចពាលានហ្នឹងញោមណាក៏បួដឹងកន្លែងហ្នឹងអាហ្នឹងគឺសម្ដីរបស់ទេវតាបានសាកសួរចំពោះព្រះអញ្ចឹងណាទេវតាម្នាក់ហ្នឹងគាត់ចុះគាត់មកជួបព្រះអង្គគាត់ថាបបិតព្រះអង្គដល់ចម្រើនហើយទេវតាប្រជុំគ្នាគ្រាន់តែពិភាក្សាគ្នាជជែកគ្នាថាអ្វីទៅជាមង្គលអ្វីទៅហេតុជាហេតុនាំមកសោកអ្វីជាហេតុនាំមកទុក្ខនោះពីដំណប់ឆ្នាំហើយចែកគ្នាដាច់ស្រេចទេគាត់ថាចឹងទាំងបើអត់ទាំងអីនោះណាមានតែឆ្លាតឯណាជើងយំគាត់មើលគាត់ថាចែកគ្នា12ដំណប់ឆ្នាំហើយនៅតែរកផ្លូវចេញឃើញក្នុងនៅតែឆ្លោះគ្នាចឹងវាដូចតែស្រុកយើងសពថ្ងៃហ្នឹងធម្មមើលធឹកច្រើនអងមួយថាចេះមួយថាយោមិនទៅហៅថាបនមិនហៅថាបាបធ្វើបនទៀនមានន័យថាម៉េចអីចឹង
ដឹងតែថ្ងៃណាមកទៅ700ឆ្នាំក្នុងពុទ្ធសាសនានៅខ្មែរនេះនៅតែនិយាយពីរឿងទៀននិងនិយាយពីរឿងបន់ហ្នឹងមិនត្រូវវាលៀបអញ្ចឹងហើយពពួកអមនុស្សគឺយកដែរមានឆ្លាតអីជាងខ្ញុំខ្ញុំទៅពឹងស្អីខ្ញុំគិតមើលក៏មកសួរព្រះតើហេតុដែលនាំឲ្យកើតមង្គលសេរីសុខស្ដីសុខចម្រើនរុងរឿងអីដែលយើងនិយាយហ្នឹងអភិវឌ្ឍអីចឹងនេះតើវាត្រូវធ្វើម៉េចទៅសម្រាប់ខ្លួនបុគ្គលម្នាក់ម្នាក់ហ្នឹងប្រសាពុទ្ធក៏ប្រាប់ជាភាសាបាលីទៅវិញអាសេវនាជាពាលលេណាំងដើម្បីឲ្យផុតចង្រៃទាំងពួងតពងដៃកិច្ចចេញពីបុគ្គលពាលហ្នឹងតែឯងនៅជាមួយពាលហើយមិនយូរមិនឆាប់ទេការយកទៅខេបុគ្គលពាលហ្នឹងគឺថាកាយខ្លួនម្លងឯងពិបាកណាស់ដើម្បីខ្លួនឯងហ្នឹងកើតមង្គលណាតពងដៃចេញពីបុគ្គលពាលហ្នឹងតពងដកខ្លួនចេញពីហ្នឹងហ្នឹងបានមិនដកខ្លួនទេមិនចប់រឿងឯងបងប្រាប់អញ្ចឹងអាហ្នឹងគេហៅនាំឲ្យសក់តែឯងនៅពាលគេហៅនាំបន្ទុកវិញចេះបណ្ឌិតាណាញ់ចេះសេវនាឲ្យព្រះសង្ឃពុទ្ធបានប្រាប់ទៀតថាត្រត្រឹមតើការដកខ្លួនចេញពីបុគ្គលពាលវាអត់ចប់អត់ហើយឯងត្រូវស្វែងរកការចេះដឹងបន្ថែមបានដឹងថាខ្លួនឯងត្រូវធ្វើអីបានចម្រើនអញ្ចឹងព្រះអង្គបង្ហាញបណ្ឌិតាណាញ់ចេះសេវនាទៅសេពគប់បុគ្គលជាបណ្ឌិតទៅហើយពីថាសេពគប់បុគ្គលជាបណ្ឌិតហ្នឹងមិនមែនគ្រាន់តែអង្គុយក្បែរទៅនិយាយរោគធម្មតាទេខ្ញុំអាការសេពគប់ណាអត្តន័យនៃការសេពគប់មកនៃគ្រាន់អង្គុយក្បែរដើរក្បែរស៊ីជាមួយគ្នាដេកជាមួយគ្នាក្រុមហ៊ុនជាមួយការងារជាមួយអញ្ចឹងមែនទេដែលហៅថាការសេពគប់សំដៅយកទទួលយកមនោគមទទួលយកមនោគមយល់ទេដូចថាគេនិយាយអ្វីមកនោះខ្លួនឯងទទួលយកពាក្យសម្ដីគេចារណាទៅទទួលប្រងថាអញ្ចឹងដែរបើសិនបើគេបើបង្ហាញមកវិត្រូវអើឯងក៏ចម្រើនទៅបើសិនបើគេបើបង្ហាញខុសហើយនេះល្ងងខ្លៅទទួលយកមនោគមបែបខុសនោះមកអានេះគេថាសេពគប់អញ្ចឹងការទទួលយកទិដ្ឋិនេះមួយការប្រព្រឹត្តខ្លួនឲ្យដូចនឹងគេនឹងមួយគេធ្វើអីឯងធ្វើនោះដែរណាទាំងខុសទាំងត្រូវអានេះមិនថាសេពគប់ខ្ញុំបើត្រឹមតែយើងគួយជាមួយឈរជាមួយដើរជាមួយអីអញ្ចឹងក្រុមការងារតែមួយក្នុងបកក្នុងពួកគណៈតែមួយគ្រួសារតែមួយមិនថាសេពគប់ទេអញ្ចឹងណាតែបើយើងកាន់យកទិដ្ឋិរបស់គេពីចម្ងាយក៏ដោយទទួលយកថាត្រូវធ្វើអញ្ចឹងដែរដូចដែរនឹងបានហៅថាសេពគប់អញ្ចឹងព្រះសម្ពុទ្ធបានបើកបង្ហាញថាដកខ្លួនចេញពីបុគ្គលខូចហើយបុគ្គលពាលហើយរត់ទៅរកបណ្ឌិតបន្ទាប់ពីទៅរកបណ្ឌិតហើយបូជាចពោចន្ទយានាំងបូជាបុគ្គលឯគួរបូជាពីថាបូជាបុគ្គលឯគួរបូជាអាត្មានិយាយតិចចុះក៏ពេកកបុកបន្ថែមមែនតើឲ្យបាយឲ្យទឹកបានហៅថាបូជាទេខ្មែរយើងឲ្យទៅលើបូជាបុគ្គលឯគួរបូជាពាក់កម្រងផ្កាហើយព្រះទាំងសោយទឹកទាំងអុចធុកលើកចង្ហាន់ទៅវេទៅប្រគេនលុយលោកប្រគេនបច្ច័យ4លោកបានហៅថាបូជាតាមពិតការបូជាវាមិនមែនមានតែប៉ុណ្្នឹងទេការបូជាវាមាន2ទី1គេហៅថាអាមិសៈការឲ្យរបស់ស៊ីចប់ដល់គ្នាថាអាមិសៈបូជាឲ្យគេបានសុខផ្លូវកាយចំណាយមួយទៀតគេហៅថាធម្មបូជាធម្មបូជាហ្នឹងសំដៅយកការផ្ដល់នៅធម្មទេសនាការផ្ដល់នៅចំណេះដឹងការផ្ដល់នៅការអប់រំដល់ជនដទៃឬការបដិបត្តិខ្លួននឹងឲ្យសមស្របជាមួយនឹងព្រះធម៌ណាក្នុងកណ្ដោផ្លូវល្អហ្នឹងគេថាបដិបត្តិបូជានឹងគេថាបូជាដែរបើសិនបើពាក្យថាបូជាចពោចន្ទយានាងជាហេតុនាំឲ្យកើតមង្គលខ្ញុំវាមិនមែនទោះថាយើងឲ្យបាយឲ្យទឹកដល់បុគ្គលដែលជាមនុស្សល្អនឹងមិនថាបូជាទេត្រឹមតែការជំរុញលើកទឹកចិត្តជាកម្លាំងនៅពីក្រោយខ្នងឲ្យកម្លាំងចិត្តឲ្យនៅការគ្រប់គ្រងនោះគេថាបូជាដែរការរួមរំដៃពួនដៃតែមួយចូលជើងជាមួយមនុស្សដែលល្អណាមនុស្សដែលនាំឲ្យចម្រើនក្នុងសង្គមនោះគេថាបូជាដែរ
ពេលណាដែលមនុស្សល្អរត់រកគ្នាអញ្ចឹងចេះការពារចេះប្រួតគ្នាចេះគាំពារទ្រាំទ្រគ្នាអញ្ចឹងតទៅទៅក្នុងចំណោមចំណោមរបស់ពួកគេនឹងវាសេចក្តីវាធ្វើឲ្យពួកគេនឹងចម្រើនឡើងដោយសេចក្តីល្អអញ្ចឹងតែប្រសិនបើយើងមិនបូជាបុគ្គលឯកោបូជាទេពង្រឹងពង្រឹងអញ្ចឹងទៅវាថាមនុស្សល្អវាអត់មានកម្លាំងយើងនិយាយអញ្ចឹងថាបាននៅក្នុងសង្គមប្រសិនបើមនុស្សមិនចេះការពារគ្នាទេមនុស្សល្អមិនចេះការពារគ្នាទេវាអត់មានកម្លាំងពួកមនុស្សខូចចេះការពារគ្នាហើយពួកមនុស្សល្អចេះការពារគ្នាដល់ពេលអញ្ចឹងចាញ់ប្រៀបកន្លែងហ្នឹងសង្គមនឹងប្រកាសយាប់យើងណាដល់ពេលសង្គមនឹងយាប់យើងមានទុក្ខមានទោសវេទនាអាហ្នឹងនាំមកនូវទុក្ខតែបើមនុស្សល្អនឹងចេះការពារចេះគ្រប់គ្រងចេះលើកទឹកចិត្តគ្នាអញ្ចឹងមនុស្សល្អចេះតែច្រើនទៅមនុស្សខូចក៏វាពិក្រាពិថយសង្គមក៏វាចម្រើននៅតាមនោះទៅហើយក្តីសោកនោះក៏ជះមកដល់ពួកគេទៅវាអញ្ចឹងណាបានជាប្រសាទពុតគ្រាន់តែប្រាប់3នឹងខាងដើមថាបូជាកិច្ចពីបុគ្គលពាលរតរបណ្ឌិតបូជាបុគ្គលនៃគួរបូជាទាំង3នេះជាហេតុនាំឲ្យមង្គលដល់មកនៅសេរីសុស្ដីហើយព្រះអង្គលើកទឹកចិត្តជំរុញឲ្យបរិស័ទហ្នឹងបដិបត្តិទៅតាមនឹងទៅអត់មែនឲ្យអង្គុយបត់ជើងសុំទេសូម្បីតែទេវតាឯងសោដែលមកសួរព្រះហ្នឹងក៏រត្រក៏ត្រូវតែទៅបដិបត្តិផ្ទាល់ផ្ទាល់ខ្លួនឯងទៅគឺអញ្ចឹងខ្ញុំអត់មែនមកអង្គុយចាំឲ្យព្រះសាងឲ្យទេគឺទៅរួចឥឡូវហ្នឹងអាត្មាចេះតែនិយាយកន្លែងហ្នឹងទៅមកដដែលដដែលរឿងទេវតាហ្នឹងវាមានបំណងចង់ឲ្យញោមបានយល់ថាពួកគេហ្នឹងក៏វាគ្មានអីលើសពីយើងវាដូចតែយើងអញ្ចឹងណាវាមានទុក្ខវាមានសោកវាមានល្ងង់វាមានឆ្លាតមានល្អមានអាក្រក់អញ្ចឹងដល់ពេលអញ្ចឹងចង់ទាញឲ្យប្រជាពលរដ្ឋហ្នឹងកុំឲ្យទៅពឹងរឿងអស់ហ្នឹងគ្រប់យ៉ាងត្រូវពឹងខ្លួនឯងអញ្ចឹងណាជាពិសេសដូចរឿងសង្គមអញ្ចឹងព្រោះថាសង្គមយើងមានបញ្ហាអញ្ចឹងដូចថាចេះតែមានការឆ្លោះទាស់តែងគ្នាទទួលរងអយុត្តិធម៌ពេញវាលពេញកាលអញ្ចឹងហើយរោគស៊ីមិនឡើងកើតរោគកើតគាអាកាសធាតុចេះតែក្តៅទៅស្អុះទៅអញ្ចឹងណាចង្អៀតចង្អល់ធនធានក៏ចេះតែបាត់អីចឹងអារឿងទាំងអស់ហ្នឹងវាមិនមែនមកពីទេវតាហើយក៏វាមិនត្រូវបានដោះស្រាយដោយទេវតាដែរវាមកតែពីយើងហ្នឹងវាអញ្ចឹងខ្ញុំឧបមាដូចយើងនៅក្នុងផ្ទះរួមគ្នាអញ្ចឹងកាលណាយើងវាមិនខ្វល់ខ្វាយរោគស៊ីចូលជើងនេះរកស៊ីអើពើទេមិនបោសមិនជូតមិនលាងមិនការពារផ្ទះទេផ្ទះនោះវាស្អុយអញ្ចឹងទៅណាមានពេញពីងមានសបុកចានឆ្នាំងក៏វាខ្មៅអែទៅស្រូវអង្ករចេះតែអត់ទៅគោក្បីចូលជុះអាចជុះនោមពេញមកផ្ទះទៅដបងក៏បាក់អស់ទៅផ្ទះនោះរួមសក់ទេការនៅក្នុងប្រទេសជុំនេះក៏យ៉ាងដែរបើសិនបើមនុស្សល្អមិនចេះការពារមិនចេះចូលរួមជាមួយគ្នាទេចេះតែបង្អើយទៅហើយវាស្មើដៃនឹងយើងមិនរវល់ការកសាងទេដល់ពេលយ៉ាងទៅប្រទេសយើងក៏មានបញ្ហាយ៉ាងទៅហើយក្តីទុកក៏វាកើតឡើងដល់ទាំងពីលទាំងបដិទ្ធទាំងងោកវាអញ្ចឹងមានណាមួយដូចខ្លួននេះប្រសិនបើដំណើរទៅតាមមេរៀនរបស់ព្រះខ្ញុំមនុស្សយើងត្រូវរស់នៅស្រួលប៉ុន្តែណាស់តែយើងវាអត់សូវស្ដាប់អត់សូវគិតហើយយកមកបដិបត្តិវាច្រើនតែពង្រើយកតោយអញ្ចឹងណាដល់ពេលអញ្ចឹងទៅអាមិនដឹងថាម៉េចទេទាំងយើងទាំងគេទៅមានចំណែកចូលរួមផ្លាញស្រុករបស់គ្នាទៅក៏វាមានបញ្ហាដល់សពថ្ងៃអញ្ចឹងទៅអារឿងយើងគ្រប់ទេវតាយើងបូជាអីធ្វើប្របីនេះបើអីនោះទេយើងគ្រាន់តែធ្វើហើយវាជាប់មកពីតំណដូនតាបកហើយដើម្បីប្រកាសអត្តសញ្ញាណថាយើងជាពូជសាសន៍ខ្មែរមានប្របីនេះចូលឆ្នាំអីយ៉ាងទេបើនៅរឿងទេវតាអីឲ្យពរសិរីសួស្តីសុខអីដល់យើងមិនមានទេមនុស្សសពថ្ងៃគេមិនសូវរវល់ទេមេងក្មេងបើតែភាគច្រើនគឺមនុស្សចាស់ត្រឹមអាយុ5អាយុ6ហ្នឹងគឺគាត់ងប់ក្នុងរឿងហ្នឹងហ្មងគាត់ក៏វត្តចោលអ្វីៗទាំងពួង
គេបបួលគាត់ឲ្យគិតគូរឿងអីគាត់គិតទាំងអស់គាត់ដឹងថាវាអង្គុយទធៈជើងកតុកតិញយកធុកយកមន់ទានឹងទៅថ្វាយព្រះសក់ទៅថ្វាយអ្នកតាប្រគេនបាយលោកឲ្យសុំពរសុំជ័យហើយគាត់ដេកផ្ទះអញ្ចឹងទៅគាត់នៅតែដើរក្នុងផ្លូវហ្នឹងហើយគាត់បង្រៀនកូនកូនគាត់អញ្ចឹងទៀតដល់ពេលអញ្ចឹងទៅបានជាស្រុកយើងប្រយ័ត្នយើងហ្នឹងទៅឃើញណាអាហ្នឹងមកពីយើងវាមិនបានបដិបត្តិតាមមេរៀនរបស់ព្រះបើបដិបត្តិតាមមេរៀនរបស់ព្រះវាត្រូវពឹងខ្លួនឯងទាំងស្រុងខ្ញុំគិតមើលបាទយើងសອບថ្ងៃហ្នឹងវាឃ្លៀនពីពធច្រើនណាចម្រើនពរញោមដែលចូលរួមមើលបណ្ដឹងចុះអាត្មាអត់មានអីចង់និយាយទៀតទេក៏ថាថ្ងៃមុនតបខមមិនញោមថាចង់បកស្រាយសំណួរដែលគាត់សួរថ្ងៃមុនមិនតាន់ឆ្លើយគាត់ក៏ឡាយឆ្លើយគាត់នេះទៅញោមអាចចូលរួមសាកសួរបានញោមអាត្មាឃើញថាសំណួរណាមានប្រយោជន៍អាចចម្រាញ់ទៅជាប្រយោជន៍បាននឹងចូលរួមឆ្លើយឲ្យខ្លះអញ្ចឹងញោមអាចខមមិនសាកសួរបានញោមព្រោះឥឡូវវាយប់ដែរហើយឡាយយប់ពេកញោមក៏នួយដេកញោមសួយទេមើលទីសិនរឿងខេតកម្មកាត់ក្បាលនិយាយនឹងចៅប៉ូលីសថតយកសំឡេងខាប្រលឹងរបស់គ្រូមកឲ្យជនសង្ស័យស្ដាប់ដើម្បីសាកសួរដាក់បន្ទុកសម័យនេះហើយនៅធ្វើយ៉ាងទៀតអីគុណតាមពិតទៅអ្នកស្រុកស្ដាប់ទៅអាចជឿអាចអីចឹងណាប៉ុន្តែឲ្យយើងយកជាផ្លូវការជាសាធារណៈកាត់ទោសមិនអាចធ្វើចឹងទេមកដល់សម័យបែបហ្នឹងទៅឲ្យខ្មោចកាត់ក្តីហ្មងអ្នកដែលជឿគេក៏ជឿទៅថាអូវាពិតអញ្ចឹងណាចុះអ្នកមិនជឿណាគេទួលប្រមវាអត់មានចិត្តធម៌ទេវាតតែរកការពិតដោយការពិសោធន៍បែបវិទ្យាសាស្ត្រมันអាចយកជាការបានអារឿងអញ្ចឹងវាមិនអត់ទេខ្ញុំអារឿងខាប្រលឹងខាប់អីព្រោះថាវាអត់ប្រយោជន៍ប្រសាពុទ្ធមិនបានបដិសេធទេវាជឿអស់ហ្នឹងថាវាអត់ប្រយោជន៍វាមានប្រយោជន៍ដល់ញោមអញ្ចឹងណាវាមិនបានជាចំណេះដឹងទេវាអត់បានជាប្រយោជន៍ការទីក្តីសក់ផ្លូវកាយដល់មនុស្សជុំវិញខ្លួនដល់សង្គមរបស់ខ្លួនទេវានាំទៅរឿងការរវល់ទៅក្នុងរឿងនឹងហើយនឹងបលែងខ្លួនឯងចោលទៅពឹងពាក់រឿងចឹងវាទុនជ្រាយអញ្ចឹងប៉ុន្តែវាមិនមែនថាមិនពិតទេវាមានយ៉ាងដែររឿងអស់ក្នុងនោះរឿងវិជាក្នុងការទូទាយវិជាក្នុងការស្រូបទាញអ្នកដំណងជាមួយអមនុស្សហើយនិយាយស្ដីនោះណាវាមានតើមានអត់ទេសម័យព្រះក៏មានដែរមានតាំងពីសម័យមុនព្រះទៅទៀតបងក៏ធ្លាប់លើកឡើងរឿងហ្នឹងមកនិយាយដែរប៉ុន្តែវាអត់ជាប្រយោជន៍អីអញ្ចឹងហ្នឹងវាមិនឃើញបានជាកាយដល់យើងឥឡូវទេហើយយើងទៅលវល់អីរឿងចំអាណាដែលយើងអាចធ្វើបានយើងធ្វើខ្លួនឯងហ្នឹងទៅបងខ្ញុំគាត់ថាវាមិនមានទេឆ្លោះគ្នាងប់ជាមួយនឹងពួកដែលបានប្រទេសនោះពួកដែលគេបានប្រទេសនោះគេថាវាមានហើយយើងថាមិនមានទៅប្រកែកអីរឿងមានមិនមានយើងនិយាយពីរឿងប្រយោជន៍វិញតើវាបានប្រយោជន៍ស្អីអញ្ចឹងណាដល់ពេលយើងវិភាគពីរឿងប្រយោជន៍ទៅឃើញថាវាអត់វាបានប្រយោជន៍ទៅគ្រូរស់ស៊ីនោះណាបានតែបាយទៅទឹកគេសែនគេព្រេនោះទៅវាមិនមែនជាប្រយោជន៍សាធារណៈណាដល់ពេលយើងទៅលវលធ្វើអីអញ្ចឹងណាតែវាមិនមែនមិនមានទេវាមានដែរវិធីអស់នោះវិជ្ជាអស់នោះវាមានយូរហើយញោមអាចខមមិនសាកសួរបានញោមអាត្មាឡាយឆ្លើយសំណួរញោមខ្លីហ្នឹងម្យ៉ាងឃើញថាវាយប់ហើយខ្ញុំចង់និយាយច្រើនมันបានតាំងប្រធានបតឡាយខ្លួនឯងតបខមមិនញោមឲ្យមុនគាត់សួរ
ញោមណាទៅសួររឿងធ្មប់ណាទេញោមអើយសួរអីរឿងធ្មប់ណាមានតាញោមរឿងធ្មប់រឿងអាបរឿងអីនោះនោះវាមានមិនអត់ទេគាត់ថាវាអត់មានប្រយោជន៍វាអត់មានប្រយោជន៍អញ្ចឹងណារឿងនោះវាពិតវាមិនពិតទេមិនពិតទេវាពិតប៉ុន្តែវាអត់ប្រយោជន៍ស្មានបញ្យល់ពេលថាប្រយោជន៍តិចហើយលោកញោមមិនយល់ទេមានអ្នកខ្លះគាត់និយាយថាមិនអត់ប្រយោជន៍មែននេះគុណដូចគ្រូទាអញ្ចឹងគេរកស៊ីមានប្រយោជន៍របស់គេណាគ្រូក្រុងពលីគ្រូបាយសីគ្រូស្រោចទឹកមិនក៏ថាអត់ប្រយោជន៍គេរកលុយបានមនុស្សគេត្រូវការអញ្ចឹងណាជាពិសេសអ្នករកស៊ីអីពាណិជ្ជកម្មគេត្រូវការហេងហុងស៊ុយហុងអីអញ្ចឹងគេថាមានប្រយោជន៍របស់គេមែនណាមិនអត់ទេអាពាក្យថាប្រយោជន៍ហ្នឹងមិនសំដៅយកអ្វីដែលយើងបានតាមប្រាថ្នានោះទេប្រយោជន៍ក្នុងទីនេះវាតោះថាកើតចេញជាផលវិជ្ជមានផ្នែកកុសលចិត្តបានហៅថាប្រយោជន៍តែប្រពុតចងបងណាការធ្វើបែបនោះសពវាកើតកុសលអ្នកណាធ្វើនៅក្នុងកើតជាកុសលកើតជាចំណេះដឹងផ្នែកបញ្ញាស្មារតីកើតជាកុសលក្នុងចិត្តកើតជាផ្នែកបញ្ញាស្មារតីឬថាកើតប្រយោជន៍ជាសក់ផ្លើកាយរបស់ជូនទូទៅបានហៅថាប្រយោជន៍ពិតអញ្ចឹងណាតែបើសិនជាបានតែរឿងផលផ្ទាល់ខ្លួនតាមការប្រាថ្នាចេញជាមុខរបររកស៊ីនោះគេមិនហៅថាប្រយោជន៍ទេអញ្ចឹងរឿងអាបធ្មប់រឿងគ្រូទាយរឿងអីទឹកមុនរឿងអាគមគេថាយនោះវាមានតើមិនអត់ទេប៉ិនវាអត់ជាប្រយោជន៍ដល់មនុស្សទូទៅទេវាមានតែបំផ្លាញមនុស្សដល់ច្រើនវាបានតែស៊ីចុកបន្តិចតួចដល់ពួកគ្រូដែលគេប្រកបអាជីពក្នុងរឿងនោះអញ្ចឹងវាមិនមែនជាប្រយោជន៍ទេប្រសាងពុទ្ធថាពិតមានប្រយោជន៍ត្រូវការពិតមានប្រយោជន៍ត្រូវការអញ្ចឹងរឿងគ្រូមឬថ្មប់រឿងអាបនេះវាមានពិតមែនអត់ទេអ្នកជួបប្រទេសបានវិដឹងវាមានអញ្ចឹងមែនប៉ុន្តែសួរថាមានប្រយោជន៍អត់ប្រយោជន៍ដូចអាត្មានិយាយមិញថាវាអត់តើរឿងអស់នោះដែលយើងព្យាយាមសិក្សាទៅបានជាចំណេះដឹងដល់នរណាខ្លះធ្វើឲ្យស្រុកយើងនឹងបាត់ភាពល្ងងមនុស្សក្នុងស្រុកបាត់ល្ងងតើមានទេអត់មានទេហើយវាបានជាផ្នែកបញ្ញាទេការជាកុសលនេះមានកុសលអ្នកណាទៅសិក្សាទៅលវលក្នុងរឿងនោះសពកើតជាបុណ្យកុសលចម្រើនក្នុងចិត្តជ្រះសាឡាស់អីយ៉ាងមានអត់ទៀតអត់ទេណាហើយសពកៈហើយសួរថាបានជាសេចក្តីសុខផ្លូវកាយចេញជាទ្រព្យសម្បត្តិដល់មនុស្សបែបសាធារណៈណានាក៏បានណានាក៏បានណាតើវាមានទេអត់ទៀតវាបានតែអ្នកស៊ីចុករឿងគ្រូរឿងម៉ោយទីទួចដល់ពេលអញ្ចឹងរឿងនឹងពិតប៉ុន្តែអត់មានប្រយោជន៍ឡើយពិតអត់មានប្រយោជន៍ទេដល់ពេលអញ្ចឹងអត់ត្រូវតាមកន្លងមេរៀនព្រះឯងបាច់វល់ទេញោមមើលពួកអឺរ៉ុបមើលគេរស់នៅព័ទ្ធជុំវិញខ្លួនយើងអាស៊ីខ្លះដូចថៃដូចអីចឹងដូចចិននេះគេមិនដែលទៅលពលរឿងនឹងសួរថាហេតុអីបានអ្នកស្រុកគេរស់នៅស្រួលបានគេមិនដែលលពលសោះនេះហើយយើងទៅខំប្រឹងលពលអីក្នុងរឿងនោះប៉ិនមិនបដិសេធទេវារឿងវិជ្ជាអស់នោះវាមានពិតអញ្ចឹងណាយើងកុំទៅចង់សាកកុំទៅចង់លបងអីទៅប៉ុណ្ណាំងវិជ្ជាអីចំអកលោកលឿអីនាំមានរឿងទេថាវាមានមែនណារឿងគ្រូម៉ោរឿងអីនោះរឿងអាគមរឿងយន់រឿងស័កនៅតែមានឥទ្ធិពលអីធ្វើឲ្យមនុស្សខ្លាំងខ្លាយនោះវាមានចឹងមែនវាមែនអត់ទេដូចដូនតាយើងពីដើមនោះគាត់មានស័កគាត់មានយន់ធ្វើឲ្យខ្លួនគាត់នៅប៉កែក្នុងរឿងច្បាំងក្នុងរឿងកាប់ចាក់ចឹងគាត់យកប្រយោជន៍នឹងទៅប្រើក្នុងរឿងជាតិចឹងណាគាត់ទៅការពារទឹកដីគាត់ដូចមេតបពីមុនមុនមិនអត់ទេសត្វតែមានអានោះប៉ុន្តែមកដល់យើងឥឡូវយើងទៅធ្វើអីចឹងបានទៅយកនឹងទៅប្រើអីតាមថ្ងៃនោះវាអត់ទេចឹងកុំបាច់ទៅរវល់ទេវាមែនអត់ទេញោមវិមានខ្ញុំយល់ហ្នឹងបាត់វារោគប្រយោជន៍ឃើញ
ើសាមណេរមច្ឆាទដ្ឋិដូចម្ដេចដែលនាំឲ្យត្រូវសន្និសីទអង្គៈសាមណេរយល់ថាបាបនឹងបុណ្យនឹងវាអត់មានផលអញ្ចឹងបាបនឹងបុណ្យនឹងអត់មានផលទេទាំងធ្វើដែលយើងធ្វើទៅមិនមានផលសាមណេរយល់អញ្ចឹងសាមណេរដែលកាន់យកនៅអន្តគេកតដ្ឋិមច្ឆាទដ្ឋិយល់ថារាល់ទាំងធ្វើដែលយើងធ្វើទៅនឹងគ្រាន់តែជារំញោចនៃកាយនិងចិត្តនៃកាយនឹងចិត្តចិត្តនឹងវាជានាមធម៌មួយវាជាធម៌មួយវាជាអតិពលមួយហើយកាយរបស់យើងវាជាធាតុមួយទាំងពីរនឹងវាសហការគ្នាវាធ្វើការទៅវាអត់ចេញជាផលជាផ្លែជាផ្កាដែលនាំមកនៅវិបាកតែភាសាពុទ្ធហៅថាបាបនិងបុណ្យដែលនាំមកនៅផលជាទុក្ខនិងសុខតែតាមពិតវាមានអញ្ចឹងអាយសាមណេរណាដែលយល់ថាអើយរឿងដូចយើងទៅអាកកគេអញ្ចឹងយើងកាន់ដាវវាជាធាតុដីដល់ពេលដៃយើងវាជាធាតុដែរមែនទេដៃយើងជាធាតុកបិតដែលយើងកាន់ដៃក៏វាធាតុដល់ពេលទៅអាកកគេអាទៅវាចេញធាតុទឹកអញ្ចឹងមកសាច់ដែលនៅសាច់កកគេនោះវាជាធាតុដីអញ្ចឹងធាតុដីធាតុទឹកនោះវាគ្រាន់តែប៉ះទប់គ្នាតែវាទៅកើតបាបកាត់បនស្អីសាមណេរយល់អញ្ចឹងសាមណេរណាដែលយល់ថាទៅធ្វើដែលធ្វើទៅនឹងគ្មានជាបាបគ្មានជាបនអីទេមច្ឆាទដ្ឋិទោះជាឯងពាក់ជាពោក៏មិនជាសាមណេរដែរជានាសនិកៈបាទចា៎គេបើថាទៅបញ្យល់ហើយកែប្រែអើមិនអីទេតែបើសិនជាយល់បែបហ្នឹងអញ្ចឹងរហូតសាមណេរនឹងត្រូវផ្សឹកចេញសាមណេរដែលមានមច្ឆាទដ្ឋិអញ្ចឹងដែលយល់ថាទាំងធ្វើដែលធ្វើទៅហើយនឹងគ្មានចេញជាផ្លែជាផ្កាអញ្ចឹងអានោះសាមណេរដែលយល់ជាមច្ឆាទដ្ឋិបែបហ្នឹងមិនទទួលផលកម្មថាវាមានមិនទទួលថាបាបនឹងបុណ្យដែលវាមានអញ្ចឹងអាហ្នឹងអាចត្រូវនិសិន្នគៈមែនយើងគ្រាន់យល់ច្រឡំធម៌វិច័យគ្នាមិនត្រូវនិសិន្នគៈមែនទេអាហ្នឹងការវិញធម្មតាមែនទេពិតមែនតែកុំជឿពេកមានពេកទេខ្ញុំអត់មានពេកដោយលោកគ្រូគូសុភាអត់មាននិយាយរឿងពេកអ្វីណាដែលខុសគឺសោគឺដាច់ហ្មងអត់មានរឿងពេកទេដែលអ្វីដែលអាត្មានិយាយមិនថាកុំបដ ாய் មែនថារឿងធ្មប់រឿងអាបនោះមានដែរគុណអើយបើតែយើងកុំជឿពេកកុំទៅរវល់ពេកម្ដងមកកាលបានហើយអត់ទេគឺកុំហ្មងអត់មានពាក្យថាពេកទេថាពេកទៅទៀតហើយពេកថាទៅរកគ្រូទីកណាមិនសូវជឿទេថាវានេះបន្តយូរយូរទៅម្ដងអញ្ចឹងថ្ងៃណាមិនសូវស្រួលខ្លួនឲ្យគ្រូទីឲ្យទៅដល់ពេលគេដាក់មកទៅត្រូវទៅនៅទៅទៀតបន្ទាប់ពីថាមិនពេកវាទៅពេកអញ្ចឹងតែចាញ់ពាក្យថាពេកហើយគឺទៅទៀតហើយអញ្ចឹងថាកុំមកទៅបាច់ទៅវល់ទេវាមិនស្លាប់ទេកុំនិយាយពាក្យពេកអាឡៃណាមត្រូវយើងបាច់ទៅមកខ្ញុំវាបានប្រយោជន៍អីទេសួរអីសួរមកទៀតចាំបាច់ទៅសរសេរសំណួរថាសុំឆ្លើយមួយសិនសួរមកកណាឃើញកណាឆ្លើយមានតែកមិនសួរអនុញ្ញាតសិនឯងសួរមកបាច់ទៅអនុញ្ញាតអីសួរតាមពេល live មកកណាមិនបានឆ្លើយទេរឿងតាមឆាតនោះខ្ជិលយកគាត់ឆាតទៅពីនេះពីនោះអញ្ចឹងទៅចាំតនេះចាំឆ្លើយទៅក៏ផ្លេចបាត់ទៅមានពេលណានៅឃើញសួរទេខ្ញុំសួរតាមខមមិនហ្នឹងមកសួរតាមពេល live ទៅនៅឃើញឆ្លើយហ្មងទៅអង្គុយសួរតាមឆាតហ្នឹងខ្ជិលហ្នឹងដេកយកទៅវិញវត្តនឹងឆាតណាឆាតណីជិះក្បាលខ្ញុំសួរច្រើនពេកហ្នឹងក៏ខ្ជិលឆ្លើយសួរតាមខមមិនមកទៀតអ
ូចមិនឃើញសួរអីផងណាខ្ញុំបាទឆែកមើលខាងលើតិចក៏លោសួរអីចិត្តដីធ្វើក្នុងវត្តបានទៅទេអូខ្ញុំតាមពិតទៅខ្ញុំនិយាយពីបីដោះហើយរឿងចិត្តដីហ្នឹងខ្ញុំដែលធ្លាប់បានស្ដាប់ហើយក៏ធម្មតាចុះបាច់ធុញទ្រាន់ទេអាត្មានិយាយប្រាប់គាត់ទេពួកគាត់ជាអ្នកស្ដាប់ថ្មីបើមិននិយាយទេដល់ថ្ងៃណាបានស្ដាប់ទេរឿងចិត្តដីបើនិយាយឲ្យត្រឹមត្រូវអ្នកដែលសំគួរដើម្បីធ្វើចិត្តដីតើតាមមនុស្សហ្នឹងមានសារៈសំខាន់ខ្លាំងណាស់អូធរដូចប្រពន្ធអញ្ចឹងព្រះអង្គជាសាស្តាជាគ្រូនៃលោកជាមនុស្សមានគុណធម៌ពុំពោះយូយូមានមួយកម្រនឹងមានដល់ពេលអញ្ចឹងពេលដែលព្រះអង្គបរិនិព្វានទៅមិនគួរបំបត្តិទៅតែម្ដងទេយ៉ាងហើយណាគួរតម្កល់ស្អីដែលជាអនុស្សាវរីយ៍ណាទាំងបាតទាំងជីវោទាំងប្រកេសាសក់ទាំងប្រធៀបឆ្អឹងទុកធ្វើចិត្តដីឲ្យធំមួយសាងទុកដើម្បីឲ្យជនក្រោយក្រោយនឹងបានដឹងដើម្បីជាប្រវត្តិសាស្ត្រឲ្យពួកគេបានដឹងថាប្រពុតនឹងមានម៉ែនៅនៅឯណាមានដំណើរដើមតោងយ៉ាងម៉េចឲ្យមានរៀនរបស់ព្រះអង្គយ៉ាងម៉េចអីចឹងណាមនុស្សដែលមានសារៈសំខាន់ដល់មនុស្សទូទៅដល់មនុស្សជាតិទូទៅចឹងយូរយូរមានមួយចឹងបានគេក៏ចំណាយធ្វើចិត្តដីទៅຕົកបោជាបុគ្គលបែបហ្នឹងទៅវាសមតាមតម្លៃយល់ទេចំណែកមនុស្សយើងធម្មតាធម្មតានៅយើងនេះទាំងអាត្មាទាំងញោមនេះវាគ្មាននៅតម្លៃគួរឲ្យគេដឹងឮពេញប្រទេសអីទេអញ្ចឹងពេញភពលោកអីទេដល់ពេលយើងគិតអំពីរឿងមនុស្សរស់នៅបច្ចុប្បន្នហ្នឹងវាខ្វះខាតដីធ្លីនៅអញ្ចឹងយើងគ្រាន់តែធ្វើកោតតូចតូចមួយអញ្ចឹងណាកោតដាក់ឆ្អឹងពុកម្ដាយហ្នឹងដុតគាត់ឲ្យទៅយើងគោរពគាត់មានតម្លៃសម្រាប់យើងម៉ែឪយើងប៉ុន្តែជនដីវាមានតម្លៃសម្រាប់គេទេដល់ពេលអញ្ចឹងបាច់ទៅបច្ចិរិតបច្ចិរ័យទៅសុំដីលោកទិញដីលោកអីហ្នឹងបណ្ណាមួយចៃមួយលោកលោកដីវត្តអីហ្នឹងព្រោះហេតុតែរឿងដាក់ឆ្អឹងម៉ែឪតិចតួចទេហើយមនុស្សយើងពេញស្រុកពេញទេសអញ្ចឹងបើអង្គុយទៅធ្វើយើងគ្រប់តែគ្នាទៅបានឡើងណានៅហើយការទៅធ្វើដីការទៅធ្វើចេះដីក្នុងដីវត្តហ្នឹងដីវត្តតាមពិតទៅមិនអនុញ្ញាតឲ្យធ្វើចេះដីទេតាមវិន័យហ៎តាចារតែការខ្លះលោកលោកចេះលោកលោកដីយកលុយអញ្ចឹងទៅខ្លះទៅក៏យកកសាងទៅខ្លះទៅក៏លោកទៅដាក់កប៉ាល់ទៅយកដីសងនេះសម្រាប់ទៅតែម្នាក់ឯងឬពីរបីនាក់ហ្នឹងទៅលក់ឲ្យគេទៅធ្វើចិត្តដីទៅព្រោះក្រែងចិត្តញោមអញ្ចឹងណាញោមចេញចូលវត្តមានឧបការៈដល់វត្តអញ្ចឹងទៅចេះតែធ្វើប្រងព្រាតទៅយូរយូរវត្តដល់កន្លែងធ្វើក៏អត់បានដល់ពេលអញ្ចឹងញោមយើងគិតដល់អ្នករស់នៅអ្នកស្លាប់ទៅហើយឲ្យស្លាប់ទៅហើយសល់តែឆ្អឹងអញ្ចឹងយើងទុកតែឆ្អឹងរបស់គាត់ពីរបីមកដាក់កោតរបស់យើងឲ្យស្អាតមកខ្ជាប់ទៅដាក់លើហឹងផ្ទះទៅវាស្រាលយ៉ាងដែរអញ្ចឹងណាទោះជាមិនលៀនអ្នកស្លាប់ទៅក៏វាមិនចង្អៀតដីដែរបើដូច្នោះទេក្នុងភូមិមួយយើងធ្វើតែចេះដីមួយបានហើយនៅភូមិថ្មអញ្ចឹងគេដើមឡើយធ្វើចេះដីរៀងខ្លួនដល់ពេលគេគិតទៅគេថាធ្វើយ៉ាងកើតទេខាតដីខ្លាំងណាគេក៏ធ្វើចេះដីធំមួយរួមគ្នាដល់ពេលអញ្ចឹងអ្នកណាមានឆ្អឹងម៉ែឪហ្នឹងយកដាក់កោតតូចតូចទៅដាក់ចេះដីរួមគ្នាទៅអញ្ចឹងពួកចេះដីហ្នឹងដាក់មកទេពីរបីភូមិទៅក៏ដាក់មកដែរអញ្ចឹងណាវាចំណេញដីដែរប្រសិនបើយើងអង្គុយទៅធ្វើចេះដីរៀងទៅខ្លួនអញ្ចឹងហើយថ្មហ្នឹងតាំងនៅម្ដងហើយងាយខូចទេ100ឆ្នាំតាំងទៅណាផងកាលណាយើងទៅកោះទៅសែងសាថ្មីទៅវាមានការជ្រោះប្រកែកនេះខ្លាំងណាដូចភ្នោមកចិនអញ្ចឹងបើដីចិនទៅលេងអីដែរបើនៅស្រុកខ្មែរដីចិនដីខ្មែរវាតូចចិនមកធ្វើភ្នោប៉ុណ្ណាណៃ
ម្នាក់ធ្វើប្រហែលជា74ម៉ែត្រ4ជ្រុង2ម៉ែត្រ3ម៉ែត្រ4ជ្រុងធំដែរណា3 4ម៉ែត្រណាចុះ100នេះអីទៅវាមកដីនៅដល់ពេលអញ្ចឹងទាំងចិនទាំងខ្មែរទាំងចាមទាំងអឺរ៉ុបក៏ដោយមិនទៅកប់ទេព្រោះតាមការយល់របស់អាត្មាថាមិនកប់ទេទុកដែនដីនោះឲ្យមនុស្សនៅវិញយើងគ្រាន់តែយកឆ្អឹងដាក់កោតទៅដុតទៅយកឆ្អឹងដាក់កោតទៅយកដាក់លើដបូលហឹងដបូលទៀះទៅគាត់ចប់អញ្ចឹងទៅញោមគិតអំពីរឿងប្រយោជន៍តែសម្រាប់វីរៈបរោះជាតិទោះជាកុហកដីជាតិលោកដីជាតិណាក៏ដោយដែលជាបុគ្គលសំខាន់សម្រាប់ប្រទេសណាมันគួរបំបត្តិដានទេគួរទុកទៅវីរៈបរោះជាតិហ្នឹងដើម្បីក្មេងៗជំនាន់ក្រោយបានដឹងបានឮបានស្គាល់ហើយបានសាងនៅស្មារតីជាតិនិយមយកជាគំរូអញ្ចឹងដែរបានទីគេទុកទៅដូចប្រពុតដូចព្រះរហន្តអញ្ចឹងទៅមានតម្លៃតម្លៃយើងអ្នកស្រុកធម្មតាមិនធ្វើទេសុខទុកយ៉ាងណាដែរកណាសុខសប្បាយទេថ្ងៃណាមួយចាំទៅលេងព្រៃនោះម្ដងតើការបងសកលពេលចូលឆ្នាំក្តីភ្ជុំក្តីត្រូវឬខុសអាត្មានិយាយពីរឿងបងសកលនេះញោមមកញោមយល់អត្ថន័យរឿងបងសកលពីដើមឡើយប្រពុតត្រាស់ដឹងថ្មីថ្មីវិខុមានគ្នាតិចដល់ពេលអ្នកស្រុកមិនទាន់ដឹងឮពីរឿងប្រពុតនិងពធប្រសងទេដល់ពេលអញ្ចឹងការរស់នៅតំបងបាក់ព្រោះនៅពួកគេមិនដឹងថាអ្នកបួសមិនអីមិនអញ្ចឹងជួនកាលទៅបិណ្ឌបាតអត់ទាំងបាយឆានផងដល់ពេលអញ្ចឹងអាជីវកម្មស្លៀកនេះក៏វាលំបាកដែរអញ្ចឹងលោកតរយណាបានសម័យនោះវិខុដើររកកណាត់អាគេក៏វត្តចោលទៅវាស្លៀកធំធំចាស់ពេកទៅក៏វត្តចោលទៅវាសល់ផ្ទាំងធំធំលោកទៅដើររើសតាមកលៀបផ្សារខ្លះទៅតាមសាកសពខ្មោចខ្លះពួកខ្មោចឥណ្ឌាកណាងាប់ទៅគេរុំហើយគេរុំបបិចបបិចខ្ចប់ខ្ចប់ទៅគេយកទៅចោលក្នុងព្រៃអញ្ចឹងលោកក៏ទៅរកពីនងខ្លះទៅទៅរកតាមរៀនសាខ្លះទៅបោចបោចទៅអាណាមិនទាន់ខូចទេក៏គក់វាទៅយកមកជាលូពណ៌ឲ្យលឿងដូចគ្នាទៅក៏ដេទៅឲ្យចេញខ្នាតជីវរទៅក្រងទៅស្លៀកទៅអាសម្ពុតដែលលោកទៅទាញទៅបោចមិនហ្នឹងវាជាសម្ពុតមិនល្អវាប្រឡាក់ដីវាប្រឡាក់ខ្ទុះឈាមវាស្អុយអញ្ចឹងសម្ពុតបែបហ្នឹងគេហៅថាប៉ាំងសកូលភាសាបាលីប៉ាំងសុកូឡាណាបរៈស្អំសុកូឡានេះប៉ាំងសុកូឡាភាសាហ្នឹងប្រែថាម៉េចប្រែថារបស់ដែលប្រឡាក់ប្រឡោះគួររអើមគួរពើមដល់ពេលអញ្ចឹងលោកដែលទៅយកសពុតហ្នឹងគេហៅថាលោកទៅប៉ាំងសកូលខ្ញុំយល់ទេប៉ុន្តែសួរថាតើលោកទៅហ្នឹងទៅយកសពុតត្រូវធ្វើកិច្ចអីខ្លះត្រូវសោតបល័យត្រូវរៀបចំហៅអាចារ្យហៅអីអញ្ចឹងត្រូវប្រើវិធីទាញមិនអីមិនអត់មានទេគ្រាន់តែយកហ្នឹងឯងឃើញទីសពុតរីតោទៅបោចោប្រយសពុតបែបហ្នឹងគេហៅថាសពុតបាំងសុកូលលោកដែលទៅយកសពុតនេះគេហៅថាលោកទៅបាំងសុកូលដល់ពេលខាងក្រៅមួយទៀតរូបភាពវាប្រែខាងក្រៅមួយទៀតអ្នកស្រុកនេះគេអាណិតលោកគេឃើញពួកលោកខ្វះខាទាំងអស់ទៅឲ្យលោកណាងគួយទៅទីពីខ្មោចអាណិតលោកពេកខ្លះទៅក៏យកសពុតថ្មីថ្មីនេះដែលវាមិនកាចសោះហ្នឹងទៅដាក់ចុងជើងលោកទៅដាក់ក្បែរលោកនៅនោះលោកណាដែលនៅព្រៃព្រៃទៅបោះកន្លែងនោះធ្វើដូចជាវត្តចោលទៅដាក់កន្លែងនោះទៅស្រាច់ហ្នឹងទៅលោកក៏ដឹងចិត្តអ្នកស្រុកថាគេយកមកដើម្បីដាក់ខ្លួនយកប្រយទៅសពុតនោះគេហៅថាបាំងស្គលដែរអាមិនប្រឡាក់ដីសោះហ្នឹងណាអាសពុតល្អថ្មីសោះហ្នឹងគេហៅថាបាំងស្គលដែរទៅវាជាប់អញ្ចឹងយល់ទេក៏ហៅថាបាំងស្គលដែរដល់ពេលក្រោយមួយទៀតមកទៀតណាក្រោយមួយទៀតអុយទៅធ្វើចង់ទៅអីវេទនាភ្នែកពេលនិមន្តលោកទៅមកទៅពេលដែលមានអ្នកណាស្លាប់ហ្នឹងទៅនិមន្តលោកទៅ
ប្រគេនសពុតលោកទៅសាដកអីទៅជាពោដកអីក៏ដោយស្បងក៏ដោយប្រគេនលោកអាថ្ងៃញាតរបស់លោកឯងស្លាប់ហ្នឹងណានិមន្តលោកទៅសំដែងធម៌ទៅឆានឯទៅក៏ប្រគេនហ្នឹងទៅអាសពុតហ្នឹងថាសពុតបាំងសកលបាំងសកលទៀតសួរថាវាបលៈវិធូលីវាស្មោកគ្រោកឯណាទៅគ្មានផងសពុតនៅក្នុងប្រអប់ថ្មីថ្មីចាស់នេះមានគេថាបាំងសកលដែរថាវាជាប់ពីនោះមកយ៉ាងណាជាប់ឈ្មោះឈ្មោះថាបាំងសកលបាំងសកលដើមនោះវាលាក់មែនបាំងសកលហ្នឹងដល់ពេលខាងក្រោយមានបលៈអីវាជាប់ឈ្មោះយ៉ាងតើឯត្រង់វិធីថាជាប់បាំងសកលត្រូវសោតអីត្រូវមនចាធ្វើម៉េចធ្វើម៉េចប្រោះទឹកប្រោះអីវិញអានឹងយើងតាំងខ្លួនយើងទេមានណាគេថាអត់ទេយើងនាំនេះធ្វើគ្នាយើងនោះឥឡូវទៅយកសពុតបាំងសកលត្រូវសោតអីអនិច្ចាវត្តសង្ខារាអាចារ្យត្រូវប្រោះទឹកអ្នកខ្លះថាឲ្យឈ្មោះថាសពុតបាំងសកលតើយកទៅក្របខ្មោចប្រគេនលោកតាមងបានទេយកទៅក្របពីលើខ្មោចងំទៅឲ្យលោកទៅអង្គុយទៅទាញពីខ្មោចទៅបើទៅធ្វើយ៉ាងទៅអីញ៉ៃទៅអីប្រគេនលោកតាមងទៅឲ្យលោកទៅទាញពីខ្មោចទៅក្របមើលទៅកុំចង់ប្រគេនលោកប្រគេននេះក៏ឃើញលោកខ្វះខាតអញ្ចឹងវាអញ្ចឹងទេទៀនខ្ញុំជុលណាតែយើងមិនចេះតែប្រែប្រួលមកទៅវាច្រឡំត្រឡប់ត្រឡិននោះទៅបើញោមមានចិត្តចង់ប្រគេនជីវរលោកប្រគេនមកទៅបាំងស្កោតអីជីវវត្តអញ្ចឹងមកលោកនៅណាសូមលេងទូរស័ព្ទលោកនេះគុណនៅណានឹងអូអាត្មានៅវត្តនេះចាំកណាទៅអញ្ចឹងប្រគេនទឹកសុទ្ធលោកម្ដងពីដងទៅយកស្បងមកប្រគេនទៅពួកឃើញតែលោកខ្វះណាឃើញថ្ងៃមុនលោកស្លិចលហែអញ្ចឹងទៅដោយចិត្តសង្គ្រោះដោយចិត្តអណត្តសោលោកចង់បូជាអញ្ចឹងទៅអើវាកាត់ចិត្តបន់អញ្ចឹងទៅវាបានប្រយោជន៍ដល់អ្នកប្រើអញ្ចឹងមកມັນចាំបាច់ទៅរញ៉េរញ៉ៃនាំលោកទៅព្រៃខ្មោចណាយើងវាចិត្តនាំគ្នាខុសតគ្នាទៅតតសោតនេះសោតយកជាពិសេសតាតែគាត់មិនបានដឹងរឿងនឹងគាត់ចេះតែរៀបចំអូបានទេបានទេតែធ្វើកោតនុគាត់ស្រែកចង់បាយមីក្រូច្បាប៉ះច្បាពលត្រូវលោកសោតអីសោតអីចឹងណាវេទនាដោយសាររឿងមិនដឹងហ្នឹងថ្ងៃក្រោយយកមិនធ្វើបន់អីបាំងសកលនោះណាអូកណ្ណាចេះដែរតាចាអ៊ំអូពូអីមិនបាច់ធ្វើចឹងឯងវេទនាណាឥឡូវនេះមុនលោកមកឥគុណមុននេះស្រួលមុនឆានទឹកយកជពមកប្រគេលោកទៅបាច់សោតធ្វើអីទេចឹងណាបើអានិចាអីណាទេកណ្ណាចង់ប្រគេយកទៅស្លៀកមុនទៅវត្តវិញតែប៉ុណ្ណឹងទៅបានហើយបើថាខ្ជិលមុនលោកមកអីលោកក្តៅនិមន្តលោកមកអីនាំជើងទៀតហុយទៅងាប់ទៅវត្តទៅយកទៅវត្តប្រគេលោកទៅទៅចប់ទៅប៉ុណ្ណឹងឯងចំណង5ប្រការមានន័យម៉េចចំណង5មានន័យទៅគ្រឿងចង5ទៀតគេមិនសួរមានន័យម៉េចទេចំណង5ប្រការគេចង់និយាយថា5ប្រការនឹងស្អីខ្លះអញ្ចឹងនិយាយពីរឿងប្រពន្ធចំណង1កូនចំណង1ទ្រព្យសម្បត្តិយសៈបរិវារកិលេសកាមអានេះគេថាចំណងអញ្ចឹងណា5យ៉ាងនេះគេថាចំណងទៀតមនុស្សគេចេញមានផុតពីហ្នឹងគឺចង់ទៅបួសហ្នឹងវាទៅបង្កើតដីសាចងវាដាប់ដោយខ្លួនមួយអាចទៅរួចដល់ពេលមានប្រពន្ធទៅរួចទេហេប្រពន្ធក៏ដូចអាចទៅរួចដែរពេលមានថែមកូនមួយទៀតទៅលេងរួចដែរប្រហែលទៅចេញទៅចេញចាក់កាមបានដីសាម៉ូតូឡានលុយអញ្ចឹងអាធរទាំងអស់ហ្នឹងថាតែចំណងអញ្ចឹងគ្រឿងចងអបងនៅណាដែរអាត្មានៅម្ពិញប៉ណ្ណឹងសិនញោមអឺជួទៅវាចប់ហើយទេចាំពេលក្រោយទៀតអាត្មាអញ្ចឹងយកជ្រៅអត់កលាំងញោមគាត់ឡាយបកស្រាយសំណួរញោមគាត់សួរឲ្យមុនតិចមកសកាលាទៀត